ជំរាបសួរអ្នកមីង អូរៀបសួរ អ្នកមីងខ្ញុំសុំសួរមួយបានទេ បាន ចង់សួរថាពេលចប់ជុំអញ្ចឹងអ្នកមីងមានអារម្មណ៍យ៉ាងណាដែរ មានអារម្មណ៍ថាតឹងក្បាល មានអារម្មណ៍ថាយ៉ាងម៉េច មានអារម្មណ៍ថាតឹងក្បាល តឹងក្បាល ចា ហេតុអីមិនតឹងក្បាលអញ្ចឹង ហឹមតឹងក្បាលផងខោអីលងអស់ហើយ មិនអញ្ចឹង មិនឲ្យយ៉ាងម៉េចមកអាកាចាស់ដីខ្ញុំហ៎វាដើរពាក់គេពេញភូមិហើយឲ្យខ្ញុំនេះសងចាប់ជុំហើយខ្ញុំនេះវាន់កតើសារអីអាកាចាស់ហ្នឹង អញ្ចាស់ហ្នឹងជាអ្នកណាគេដែរ អាចាស់ហ្នឹងដីខ្ញុំ ដីអ្នកមីង ហ្នឹងហើយដើរតែផឹកឆាស៊ីអីប៉ុណ្ណឹងហ្នឹងហើយខ្ញុំនឹងឆ្អុយ អញ្ចឹង 哎呦我的妈！ ចា ហើយពាក់ថ្លៃគេដែរពាក់អ្នកភូមិហ្នឹង ឡៃឆាហ្នឹងណា អញ្ចឹង ចា ហើយឲ្យអ្នកណាគេសង ឲ្យខ្ញុំនេះសង អញ្ចឹង ហ្នឹងហើយ ហើយកាពេលភ្ជុំហ្នឹងប្តីអ្នកមីងឲ្យលុយហ៎ អត់ឲ្យទេ អត់ឲ្យទេ អត់ឲ្យទេតែដើរទៅទប់ផឹកឆាពេញហ្នឹងហើយមានឆៃក្មេងទៀត 哎呦我的 ចឹង 妈！ ហ្នឹងហើយសល់ហើយគេពាក់ខ្លីមកយើងពាក់លោត ចឹង ហ្នឹងហើយកាប់មន់កាប់ទេអីហ្នឹងស៊ីអស់ហើយ មន់ទាអ្នកណាគេដែរ មន់ទីខ្ញុំ ហើយអ្នកមីងមានអារម្មណ៍យ៉ាងណាដែរអញ្ចឹង មានអារម្មណ៍ថាខូចចិត្ត ចឹង ហ្នឹងហើយ ហើយឥឡូវប្តីអ្នកមីងទៅវិញណោះ ទៅវិញហើយគេមានឆៃក្មេងគេគេនៅផ្ទះគេហ៎ ហើយអ្នកមីងនៅយកទៀតគេមានស្រីហ្នឹង ឥឡូវខ្ញុំចូលយកយកតែកូនណា ចឹង ហ្នឹងហើយ ខ្ញុំឮថាតាលេងប្តីរហូតហ្នឹងប៉ុន្តែហើយត្រូវវិញរហូតហ្នឹងមិន អូយខ្ញុំចូលយកឥឡូវជប់យក ជប់យកមែនទេណា ហ្នឹងហើយខូចចិត្តណាស់ ថៃអ្នកមីង អត់ពងឃើញតែយំអីអា យំ ហ្នឹងហើយ ហើយយំមិនអត់មានឃើញចេញទឹកភ្នែកចឹង